Karnai Atithichun ABA Miru, Rong Kru Pepon Nung Panha Simkat, Paid Plaka ABA Bank, Bong Hok Klamsa, Doi Khang Kraum. Atithichun Chiti Kurum, Dok Nea, Prohai Chi Ban Khoen Karnai Atithichun ABA Miru, Ban Rong Kru Pepon Nung Panha Simkat. Dương Khnyom Som Chum Riep Chun Do Atithichun Tiang O, Ai Ban Chirip Tha, Thân Nhi Ki Dương Tang Tay Yok Chit Tuk Đã Kpua Bom Phon, ចម្ពោះសុវត្ថិភាពគណនីរបស់អតិថិជនភ្លាមៗបន្ទាប់ពីបានចាត់វិធានការជួយដល់អតិថិជនរបស់យើងខ្ញុំបានធ្វើការស៊ើបអង្កេតនិងបញ្ជាក់ថាប្រព័ន្ធបច្ចេកវិទ្យារបស់ធនាគារមានសុវត្ថិភាពពេញលេញយើងខ្ញុំក៏បានជួបពិភាក្សាជាមួយអតិថិជននិងបានពន្យល់អំពីនីតិវិធីនិងសុវត្ថិភាពបច្ចេកវិទ្យានៃប្រព័ន្ធធនាគាររបស់យើងផងដែរ អតិថិជនមិនបានចោទប្រកាន់ ABA លើរឿងនេះទេហើយបានទទួលស្គាល់ការសហការជួយយ៉ាងពេញលេញពីធនាគារយើងធនាគារ ABA នឹងបន្តសហការជាមួយអតិថិជននិងអាជ្ញាធរពាក់ព័ន្ធដែលរួមមាននាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានិងទីភ្នាក់ងារនានាដើម្បីស្វែងរកក្រុមពាក់ព័ន្ធក្នុងបទល្មើសព្រហ្មទណ្ឌនេះជាថ្មីម្ដងទៀតយើងខ្ញុំសូមរំលឹកដល់អតិថិជនទាំងអស់ ឲ្យតេតតងមកធនាគារ ABA ជាមុនសិនប្រសិនបើមានការសង្ស័យឬបានដឹងពីករណីលួចបន្លំណាមួយយើងខ្ញុំនៅតែបដិញ្ញាជួយដល់អតិថិជនរបស់យើងគ្រប់ករណីទាំងអស់គន្លឹះ6សម្រាប់អនុវត្តបង្កើតបានពាក្យសម្ងាត់រឿងមុំនាយកដ្ឋានព័ត៌មានវិទ្យាបានបញ្ជាក់ថាបច្ចុប្បន្នការប្រើប្រាស់គណនីឌីជីថលគណនីបណ្ដាញសង្គមឬគណនីលើប្រព័ន្ធអ៊ីនធឺណិតផ្សេងៗ ជាពិសេសគណនីសម្រាប់ទូទាត់សាច់ប្រាក់អនឡាញនៅតែប្រឈមហានិភ័យខ្ពស់ពីការលួចជ្រៀតចូលគ្រប់គ្រងប្រើប្រាស់ពីជនអនាមិកការបង្កើតឬប្រើពាក្យសម្ងាត់ដែលហៅការថាផាសវើតសារមិញពេកឬខ្លីពេកពិតជាអាចបង្កនៅហានិភ័យខ្ពស់ពីការលួចតាមរយៈការទូទាយឬបច្ចេកទេសទាញយកពីជនអនាមិកថ្ងៃនេះក្រុមការងារបច្ចេកទេសនាយកដ្ឋានព័ត៌មានវិទ្យា សូមលើកយកមកបង្ហាញនៅគន្លឹះ6ចំណុចក្នុងការបង្កើតពាក្យសម្ងាត់រឿងមុំដោយខាងក្រោម 1. កុំប្រើប្រាស់ព័ត៌មានផ្ទាល់ខ្លួនសូមលោកអ្នកកុំយកព័ត៌មានផ្ទាល់ខ្លួនពាក់ព័ន្ធដូចជាឈ្មោះថ្ងៃខែឆ្នាំកំណើតលេខគណនីធនាគារអាសយដ្ឋានសារអេឡិចត្រូនិកលេខទូរស័ព្ទទៅប្រើប្រាស់ធ្វើជាពាក្យសម្ងាត់ password ជាដាច់ខាត 2. ប្រើប្រាស់ពាក្យសម្ងាត់ដែលវែងសូមប្រើប្រាស់ពាក្យសម្ងាត់យ៉ាងហោចណាស់ 8 តួអក្សរឬវែងជាងនេះគឺដើម្បីបង្កើនសុវត្ថិភាពកាន់តែខ្លាំងឡើង 3. វិធីសាស្ត្រផ្សំអក្សរជាមួយលេខនិងនិមិត្តសញ្ញាគួរប្រើប្រាស់ការផ្សំរវាងតួអក្សរធំអក្សរតូចលេខនិមិត្តសញ្ញាផ្សេងៗបញ្ចូលគ្នា ឧទាហរណ៍ SCA1%&TrungChru25A 4. ជៀសវាងការប្រើពាក្យដូចក្នុងវចនានុក្រមការប្រើប្រាស់ពាក្យដែលមានអត្ថន័យដូចក្នុងវចនានុក្រមនឹងក្លាយជាពាក្យសម្ងាត់ដែលខ្សោយបំផុត ឧទាហរណ៍ Wonderful One 5. កុំប្រើពាក្យសម្ងាត់ដូចគ្នាសម្រាប់គណនីផ្សេងៗគ្នាការប្រើប្រាស់ពាក្យសម្ងាត់ដូចគ្នាសម្រាប់គណនីផ្សេងៗគ្នានិងផ្ដល់ហានិភ័យខ្ពស់នៅពេលដែលជនអនាមិករកឃើញពាក្យសម្ងាត់របស់គណនីណាមួយរបស់លោកអ្នក នៅគណនីផ្សេងទៀតរបស់លោកអ្នកក៏នឹងត្រូវបាត់បង់ទាំងអស់ 6. ប្រើប្រាស់កម្មវិធីបង្កើតពាក្យសម្ងាត់រឿងមុំការប្រើប្រាស់ពាក្យសម្ងាត់ដោយប្រើកម្មវិធីបង្កើតពាក្យសម្ងាត់រឿងមុំគឺជាប្រភេទពាក្យសម្ងាត់ដែលរឿងមុំបំផុតលោកអ្នកអាចសាកល្បងប្រើប្រាស់កម្មវិធីបង្កើតពាក្យសម្ងាត់រឿងមុំ Password General ដើម្បីជាជំនួយប៉ុន្តែលោកអ្នកត្រូវប្រកាសថា បានរក្សាទុកពាក្យសម្ងាត់នោះនៅកន្លែងមានសុវត្ថិភាពសម្រាប់ប្រើប្រាស់ជាការចាំបាច់